តោះឥឡូវយើង unboxing មួយទៀតហើយនេះគឺការដឹកទំនិញពីប្រទេសចិនតាម Lada បាទនេះគឺអីវ៉ាន់ទៅមកដល់ថ្មីថ្មីគឺនៅថ្ងៃទី9ខែ7ឆ្នាំ2021ដឹកមកដល់ហើយខាងខេត្តកំពង់ស្ពឺអូខេឥឡូវយើងវាមើលអីវ៉ាន់មើលតើវាគ្រប់ឬក៏ខ្វះកន្លែងណាវាទេស្កុតច្រើនណាស់បាទបាទស្កុតច្រើននេះខាងលោកដាចូលស្តុកថ្មីថ្មីហើយយើងវាដល់វានគ្រប់អត់អូចូលស្តុកOh my god ធំមិនតូចណាប្រហែល2ឆ្នាំអូខេជាដងចំពីមអូនេះក្រាស់គេមិនជួលចាក់ខ្សែសរុបចំពីម24 6 8 94 6 8 10គ្រប់អានេះមកដុំគ្រប់អានេះស្អីចេះប្រដាប់កាត់គ្រប់អូផ្លែឡាមកធំគ្រប់ប្រដាប់ឆក់ស្អាតគ្រប់នេះស្អីចាបើកទីគាត់បើកអានគេបើកណាអូនេះប្រដាប់ចងខ្សែមកមកឈុតគ្រប់អូនេះគ្រប់ទុកទុកគ្រប់ឲ្យបានមែនមែនយ៉ាងបានមិនមែនទៅកាប់ឲ្យមួយទេ2 4 6 8 10គ្រប់10អូនេះ1 2 3 4 ចាំមក5 2 4នេះខ្វះ14 2 4 5 4 1អូណាគ្រប់គ្រប់អានេះ2 4 5គ្រប់អស់ហើយអូខេណា